អឡូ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 អត់ឯម៉ៃស្រីអឺជំរាបសួរបងប្រុសថ្ងៃនេះផងដែរខ្ញុំចង់ឲ្យបងប្អូនបានទៅបីទៅមើលកំ្លែងតែឲ្យសូមឲ្យយល់ដឹងពីជំងឺគ្រុនឈាមចាប់ផ្សព្វផ្សាយបន្តបន្តខ្ញុំចង់ឲ្យបងប្អូននេះដឹងពីជំងឺគ្រុនឈាមអត់បងម៉ាត់ដែរពីប្រពន្ធតម្រេះអត់ដឹងជំងឺគ្រុនឈាមស្គាល់ជំងឺគ្រុនឈាមអត់ស្គាល់ជំងឺគ្រុនឈាមកើតឡើងដោយសារអីមូសខាំមូសអីមូសខ្លាមូសខ្លាហ្នឹងរៀងវាយ៉ាងម៉េចដូចខ្លាឬក៏ដូចតោដូចតោអូមូសខ្លាខាំនៅពេលថ្ងៃឬពេលយប់ទូទៅបងទូទៅបាទមិនមែនទេបងប្អូនមូសខ្លាខាំនៅពេលថ្ងៃបាទខាំនៅពេលថ្ងៃបងប្អូនណាតើជំងឺគ្រុនឈាមហើយមូសខ្លាខាំនេះវាអាចកើតជំងឺដល់មនុស្សលោកយើងពីអាយុប្រមាណដល់អាយុប្រមាណដែលកើតជំងឺគ្រុនឈាមហ្នឹងបើមិនឆ្លើយចោលដាក់គ្នាយើងអាណាមួយអាណាមួយអាសក់វែងអើឯងឆ្លើយត្រូវឲ្យបកកាស់ឲ្យកាស់មកកំប៉ុងផឹកដែរអញជំងឺគ្រុនឈាមកើតទៅលើក្មេងចាប់ពីអាយុប្រហែលដល់អាយុប្រហែលយល់មនុស្សទូទៅពីអាយុប្រហែលដល់អាយុប្រហែលបែរត្រូវគេឃើញមុខពេលឆ្លើយមិនត្រូវខ្វះគេចាប់ពីអាយុមួយខួបដល់អាយុ80ឆ្នាំអើចាដៃមួយបាទជំងឺគ្រុនឈាមគឺយើងកើតមនុស្សទូទៅពីមុនយើងថាកើតតែក្មេងមិនមែនទេបងប្អូនមនុស្សចាស់ក៏អាចកើតជំងឺគ្រុនឈាមផងដែរណាអាសក់មោសសួរឯងប្រុសអើយ៉ាកូនមកបណ្ដោយសួរកូនបណ្ដោយម៉េចសួរអីគេពុកញ៉ាំបកាសមួយសិនកូនណាគុណឯងឃើញប៉ាល់ពេញ Facebook ទេចាក់មិនពុកកុំយះឲ្យពុកអត់ណាប៉ាមកប៉ាជំងឺគ្រុនឈាមឥឡូវហ្នឹងកំពុងតែកើតរាលដាលច្រើនតើកូនដឹងទេថាធ្វើម៉េចដើម្បីបង្ការទាំងឲ្យមានជំងឺគ្រុនឈាមបាញ់ថ្នាំមូសទៅអាយ៉ូយហើយតើខ្លាចអីមូសហ៎លោកមូសប្រពន្ធនេះណាអត់ទេយើងកុំឲ្យមូសកើតតើកុំឲ្យមូសកើតឡើងយើងមូសខំមិនសារមូសខ្លាបងប្អូនណាតើយើងធ្វើម៉េចកុំឲ្យមានមូសខ្លាតើធ្វើម៉េចសម្អាតទៅសម្អាតអីគេសម្អាតកាលាខិចខិចនោះទៅខ្លាចខិចខ្លាចណាប្រគុណទេឯណាអាក្នុងសបកកង់ឡានអីហ្នឹងហើយយេហើយអត់នឹងប្រាប់ក្រោយឆាក់បោះរឹកដល់គេទេចេះយូរអញ្ចឹងកូនឯងតាំងពីអ្នកក៏ដោយប៉ិនហ្នឹងក៏ដោយណាត្រូវដេកត្រូវចងមុងគុំទៅកន្លែងណាលង្កិតនៅពេលថ្ងៃក៏ដោយប៉ុន្តែកន្លែងបន្ទប់នៅលង្កិតដែលវាមូខ្លាហ្នឹងវាខំខ្លួនឯងឲ្យគ្រុនឈាមទោះបីខ្លួនឯងស្អាតប៉ុណ្ណឹងក៏ដោយមូខ្លាមិនបើចេញនេះបើចេញអាដៃនេះបើចេញចេញអត់អត់ជិះនេះអាផ្លូវនេះចង់មួយផ្លូវខ្ញុំជឿទេមូប៉ុណ្ណឹងខំគ្រុនឈាមខ្ញុំជឿខ្ញុំតែប្រាប់មិនជឿក្មេងហ្នឹងតែដេកចងមូទៅអីតែដេកចងមូអីនិយាយមិនជឿទៅឈរឡានបុកឲ្យបាត់ហ៎មិនតើអបដិញឪពុកម្ដាយនិយាយមិនចេះស្ដាប់ក្មេងអញ្ចឹងតើអូយពុកឯងទៅខ្លាចអីមូតូនហ្នឹងឲ្យមនុស្សប៉ុណ្ណាវ៉ាអីគាត់ឲ្យវាយមូសនោះសបាត់តបងបាច់លងលបងអញសួរឯងយកប្រពន្ធអញលាក់តែណាឲ្យឯងយកប្រពន្ធឯងលាក់តែណាហីហ្នឹងតាមកណាស់ថាមកផ្ទះហ្នឹងបញ្ញាហ៎យកនិយាយហាបងនិយាយតយមែនម៉ែខ្ញុំបាត់ពីផ្ទះកែហ្នឹងបាត់ពេញមួយថ្ងៃហ្មងគ្មានពីណាទេគ្មានតែឪបងឯងហ្នឹងទេសំគំនិតគ្នាទាំងឪទាំងកូនយកប្រពន្ធគេលាក់អីអត់ទេអត់ខ្មាស់នេះចេញមកហើចេញមកចេញមកឪពុកខ្ញុំមិនមែនមនុស្សថោកទាបជាងទេអ៊ំឪពុកខ្ញុំមិនដើរតាមផ្លូវទេគេមូលទេពូមលោកភីលេងឲ្យខ្ញុំណូម៉ែតាខ្ញុំទៅល្អខ្ញុំអត់ដល់ឆ្លុំមិនបាយទេ
បើបងឯងចង់សុខចង់រស់នៅស្រួលកុំឲ្យឪបងឯងមកតាក់ទងម៉ែខ្ញុំអរេឯងដឹងឪឯងម៉ែមិនទេបើឯងចង់រស់នៅស្រួលឲ្យដូចចងមុងទៅប៉ុណ្ណឹងអឺអត់ដឹងឲ្យឯងមិនទេហើយបងឯងមិនយកប្រពន្ធឯងចេញមកទេបើចិត្តឯងជាប់ពីគុំកលុំខ្ញុំមិនដឹងមិនទេបើតែឃើញនិយាយតឲ្យហ្នឹងមកផ្ទះខ្ញុំតាក់ទងម៉ែឪខ្ញុំហ្នឹងតែខ្ញុំមិនដឹងទេពួកឯងបដៅពុនពួកឯងទៅបានទេកុំរកឪខ្ញុំឃើញអត់ប្រាប់ឃើញឯងនេះសុំខាត់ឲ្យឯងហ្នឹងមីសេកផ្ញើសារណាបាទឯងចាំប្រពន្ធតែឯងកុំតទៅអើខ្ញុំមិនឲ្យតែតងប្រពន្ធតែឯងក៏បានដែរឲ្យខ្ញុំឲ្យតែមលោកដើមចៃក៏បានដែរមិនដឹងតើឯណាបើឪបងឯងទៅញ៉ែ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 ដាក់ម៉ែខ្ញុំលូនញ៉ែញ៉ែញ៉ែឪឯងឆ្កែមែនហើយមិនបានពួយសិនទៅឪឯងញ៉ែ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 ចូលមលោកដើមចៃឲ្យមកធ្លោកទៅទៅវិញមកនេះមិនមកព្រួតមកលុំហឹងសាប៉ុន្តែស្អីមិនហឹងសាយកបន្ថែមមកមិនហឹងសាទៀតអេគាត់ទៅសួរអើអាឡោកជាប់ឬមិនប្រាប់ថាតើលក្ខណីណានៅណាខ្ញុំមិនដឹងទេខ្ញុំឃើញនិយាយតើមកតែខ្ញុំហើយឲ្យខ្ញុំទៅក្រៅមួយគាត់ខ្ញុំដឹងទៅណាទេអូឃើញឃើញឃើញតែមិនដឹងខ្ញុំទៀតអេកុំបាយបុកខ្ញុំទេច្អល់ច្អល់ហើយអូមិនច្អល់បើមិនបាយធូរស្គិនមើលតែខ្ញុំមកទៅមូលកូនប្រណាគេឆ្លើយមែនហើយហ្នឹងណាឆ្លើយនេះទៅមកទៅតាមវាទៅជាមួយគ្នាខ្ញុំនិយាយហើយបើឪបងឯងងាប់មកជាឬក៏របួសអីធ្ងន់ខ្លួនមកជាកុំឪឯងងាប់មកជាដូចឪឯងដែរហ្នឹងងងអីឯងងាប់មកជាហើយបបឪតែរក់ឪវាឪហែកឪអាណាឪវាឪហែកឪអញឪអឪឯងអត់ទេបងប្អូនយីតោះជិះមកបួលឪខ្ញុំទៅក្រៅរហូតហើយឪខ្ញុំមកវិញទៅឲ្យឆ្លោះចកេះអីមិនចឹងអត់ដឹងទេកូនកូនឯងកុំដឹងឥឡូវទៅតាមើលតែក្រោចនឹងខូចណាស់ចាស់ហើយងាប់រួចចេញពីត្រង់មករួចផុតពីកូនមកអើយព្រឹកក្បាលប៉ុនអីទៅងាប់ដល់បានមកហើយចុះថាតាហ្នឹងមិនគិតជុំអើយអញធុញដល់ហើយនេះហួអើយខ្ញុំមកតែងាប់មករួចរួចផុតពីកូនមកណាមករយៈនឹងភ្នែកកូនដូចភ្នែកអាបទាំងឥឡូវអើជួយទុក
ភួយងើបទៅនៅលើធ្នឹមរហូតនឹងភួយខ្ទាតទៅមុខប្លោយហ្មងហ្មងមួយហ្មងពីរប្លោយភួយនោះលើត្បូងលុអើយបានចិត្តមែនអើយណាគេទៅជិះគេមកជិះម៉ាយដល់ផ្ទះនោះមកស្អិតល្មួតអីហ្នឹងអត់ទេមីងឯងទៅប្រាប់ឪប្តីមីងឯងក៏មកជិះខ្ញុំញ៉ាញ់ញ៉ាញ់ខ្ញុំមកដឹងអីណាឥឡូវខ្ញុំចាប់ឲ្យខ្ញុំចងក្បាលនេះតែអីតោះអេជិះខ្មាស់គេមកជិះដល់ផ្ទះគាត់និយាយហៅវ៉ាមួយអើយឯងគូមេះមេះជិះខ្មាស់គេមកអើអីញ៉ាញ់អេខ្មាស់គេកុំភ្លេចអីតើរអត់ឃើញខ្ញុំឆ្លងប្រពន្ធលើឯងតាណាបងប្អូនខ្លួនឯងដឹងថាខ្ញុំឥឡូវឯងមែនទេគាត់ដើរកាប់ទៅតាមគ្នាទាំងឈ្មោះទាំងមីងឥឡូវនេះអាចដើររកអស់ហើយស្មានហ្នឹងឲ្យអត់ទាន់មកផ្ទះឥឡូវធ្វើម៉េចម៉ែតមកបានមកល្មមមកហើយស្អីគេហ្នឹងមកវិញណាស្អីគេទៅជួបតាក្រូចមកគេដឹងអីចង់រស់ណាស់ណាអីចង់មកចង់រស់សោចហេបាយហោមកតែជួបតាក្រូចមែនវាខឹងពេកហ៎តែជួបតាក្រូចមែនអើថៃបានជួបថៃអត់កើតមែនអីខ្ញុំឆ្លើយបងអីនេះកើតមែនអើវាថៃមែនតែជួបតាក្រូចហ្នឹងវាថៃអញ្ចឹងឯងជួបតាក្រូចទៅអីអញជួបមែនហ្នឹងជួបថៃសើមសើមអើយចៃបបាយវិញទៅជួបតាក្រូចហ្នឹងមានការងារអីមកទៅជួបរងថ្ងៃហ្នឹងអញវាមានការវាមានតំណែងតំណងខាងតែនេះតំណែងតំណងឃើញស៊ុំស៊ុបពាក់ហ្មងការងារឯងទៅជួបតែ2នាក់ហ្នឹងតែស្លេខ្ញុំគ្មានស្អីទេតែខ្ញុំមានសារៈសំខាន់ជាមួយតាក្រូចវាមិនជឿទេនិយាយបានមែនអត់និយាយបានខ្ញុំចោលសារភាពឥឡូវនេះបើមិនជឿខ្ញុំមកមកមកបើមិនជឿខ្ញុំមកឲ្យមើលឲ្យច្បាស់មកមកមកជឿឲ្យច្បាស់មែនបាទលើមកអីលោកមើលខ្ញុំមិនជឿថាអើខ្ញុំទៅអើខ្ញុំក៏ថាមិនទេមានអ្នកងក់មានអ្នកហួរមកឥឡូវមកនេះមកនេះមកលោកមើលអស់គ្នាមើលចាំមើលមកឲ្យចេះស្ដែងថាពីណាអ្នកតាក់តោពីណាខ្ញុំចោតថាអើខ្ញុំតែគាត់ចិត្តចោគុកព្រួយចាំបុកអស់ណាម៉ែអងទប់អារម្មណ៍សិនអើឯងមែនអើឯងមែនអើឯងអ្នកផ្ដើមមុនមែនអងឯងអុយសត្វអើអូខ្ញុំគាត់ខ្ញុំគាត់តែលើម៉ែតយប្រាប់ខ្ញុំលៀងខ្ញុំមកបងអញភ្លាមទៅណាស់មិនដឹងឯងទៅឯងមកមែននេះនេះម៉ែតយប្រាប់ខ្ញុំមកហើយទីក្នុងដេតដល់មកថាបងអញទៅតតមួយមិញឯងនេះឃើញអញជឿអញឃើញជឿអញអត់ចុះទៅតមួយមិញឯងធ្វើអីគេអត់ទេអញនឹងវាជ័យរត់អញធ្វើមែនដើកឲ្យទេអូយអញទៅវិញឆ្លោះគ្នាអើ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 ឯងហត់ហើយសម្រាកសិនទៅអីអូយអើឯងតតមិនហើយប្រកាសទៀតគឺអញញ៉ាំមួយជីតយអញឲ្យយីតយធ្វើមែនដើកឲ្យតើអូយកុំប្រាប់ខ្ញុំនោះប្តីគេមិនរស់ឬចង់ងប់អូយអញ្ចឹងជួយយីតយរត់អងញ៉ាំចូលមកមិនចិត្តហើយ
ឲ្យអញនិយាយមិនអារឿងអីលក្ខខណ្ឌហ្នឹងអត់កុំសំដែងយករួចខ្លួនណាមែនទេឯងអត់ទេមកឯងនិយាយមកឯងនិយាយឆាប់ចប់មើលមិនខ្លាំងអីហ្នឹងទេខ្ញុំអត់មានអីអីមួយតែក្រួយទេខ្ញុំវាពឹងយាយតឲ្យខ្ញុំវាបបាក់មកតាក់តងអូនខ្លាចគេមិនស្រឡាញ់នោះអញវាខ្មាស់គេយល់ទេអញឲ្យយាយតធ្វើមានដើរឲ្យទៅរកណាធ្វើមានដើរប្រុសរកពុនគេប៉ះគេសិលពេសាដាគូបិទងាប់យូយអញស្ដីអីញ៉ាលឿនណាស់នោះបាទអើហើយចេះរកបាទអើយម៉ូនឯងម៉ូនអញមាននៅកើតដែរនោះបាទចេះយកបាទមានអីអូនតាប់ទៅគាត់ចាស់ហើយអូយហើយចាំចាំកាឲ្យឪខ្ញុំក៏មិនដាក់តង់ពុនគេទេគ្រាប់ហើយរឿងឡើងបាទអរគុណច្រើនមករឿងកំ្លែងខ្លែងសិនមកថាចប់រងរបស់ឆ្កងសូមមេត្តាកាន់តែពេកទៅផងដែរបាទសូមអរគុណច្រើនចាអរគុណច្រើនអរគុណដល់ក្រុមកំ្លែងរបស់សានីទទួល CBS ផងដែរដឹងថាវាមិនសូវសំណុកដែរមិនចេះទ្រាំសំខាន់ខ្ញុំត្រូវតែជួយកូនខ្ញុំឲ្យបានរៀនខ្ពង់ខ្ពស់ប៉ុណ្ណឹងខ្ញុំសប្បាយចិត្តហើយអឺអីកូនថ្ងៃនេះអីម៉ែខ្ញុំឃើញម៉ែឯងសម្លឹងលើម្លឹងក្រោមអូម៉ែស្លៀកពាក់ហ្នឹងវារៀងខោចទាំងវាដូចចង្អៀនខ្លួនអញ្ចឹងអឺហើយឆ្ងល់ទៀតម៉ែឯងមិនធ្វើការមកផ្ទះវិញយប់យប់ម៉ែម៉ែម៉ែធ្វើការវេនយប់អញ្ចឹងកូនឯងកុំតែខ្វល់ពីរឿងម៉ែសំខាន់ណាស់ម៉ែទៅរលុយឲ្យកូនឯងកូនឯងប្រឹងតែរៀនទៅហើយអាលុយបានមកហ្នឹងទិញម៉ូតូឲ្យកូនឯងជិះទៅរៀនហ្នឹងកូនឯងថែរក្សាវាឲ្យបានល្អហើយខំប្រឹងតែរៀនទៅមិនបាច់ធ្វើស្អីទេពេលដែលកូនឯងរៀនណារៀនចប់ទៅកូនឯងមានអនាគតល្អម៉ែជួយកូនឯងបានតែប៉ុណ្្នឹងទេសំខាន់កូនឯងរៀនចប់ទៅកូនឯងរកតម្រេះអីខ្លួនឯងអត់ពីម៉ែទៅណាកូនណាអត់ពីម៉ែម៉ែឯងទៅណាចង់និយាយថាបើម៉ែនឹងអស់ជីវិតនៅលើโลกនេះទៅម៉ែកុំចេះនិយាយម៉ែម៉ែខ្ញុំធ្វើតែល្អធ្វើតែបុណ្យចិញ្ចឹមកូនមួយម្នាក់ឯងទៅណាងាយងាយលុយកាក់ម៉ែមិនសំខាន់អីប៉ុន្មានទេកូនឯងប្រឹងតែរៀនទៅចាំម៉ែឲ្យលុយកូនឯងទៅរៀនឲ្យរាល់ថ្ងៃមិនឲ្យកូនឯងខ្វះខាតអីទេសំខាន់កុំដើរលេងកុំគិតឆ្លាត្រូវតែខំប្រឹងរៀនណាចូលលើម៉ែដែរឃើញខ្ញុំគិតឆ្លាពីអង្កលអឺចាំខ្ញុំរៀននឹងទៅរៀនយប់ឡើងខ្ញុំដេកខ្ញុំខំរៀនអឺយប់ឡើងដេកដេកដេកថាអត់រៀនទេដេកដេករៀនទេដេកគិតដេកគិតទេបាទអូល្អកូនណាអញ្ចឹងម៉ែទៅណាមិនលុយឆ្ងល់ម៉ែឯងធ្វើការអីគេម៉ែកៅអោយដូចអូយម៉ែធ្វើការមេការសន្តាគារវេនយប់លេធ្វើតែយប់ទេធ្វើការសន្តាគារឲ្យធ្វើយប់ចឹងតិចអាកូនម៉ែធ្វើការនៅពន្ធនាគារណាអត់ទេកូនឯងមានលុយនៅនៅថាសុំឯងមកចាយម៉ែខ្ញុំដឹងម៉ែធ្វើការហត់ដែរហ្នឹងប៉ុន្តែបើអត់ចាយវាអត់កើតសំខាន់កុំឲ្យប្រម៉ែប្របាក់ចិត្តបានណាកូនណាដឹងហើយបើកូនធ្វើអីខុសម៉ែឯងកុំប្របាក់ចិត្តទៅម៉ែឯងដឹងឲ្យសុបាយទៅអើហើយកុំដើរលេងណាកូនណាម៉ែសុំវល់ណាអឺទៅរៀនមកវិញជួយកិច្ចការផ្ទះដងទឹកដងអីឲ្យពុះឲ្យអស់ខ្លះហ្នឹងណាមែនខ្ញុំនិតម៉ែឯងណាខំធ្វើការយប់ហត់នឿយមកដល់ពាក់កណ្ដាលអាទិត្យយប់ចង្កាអាចិតភ្លឺហើយបានលុយមកឲ្យកូនកូនគិតឲ្យរឿងចាយលុយមិនដែលបានជួយរកម៉ែសោះអូយកុំម៉ែសុំថែម10ដុល្លារទៀតមក
ប៉ុណ្ណឹងបានហើយម៉ែនៅសល់តែមួយស្លឹកហ្នឹងឯងហើយទុកនេះឲ្យកូនឯងសម្រាប់កូនឯងរៀនមួយថ្ងៃហ្នឹងហើយចុះម៉ែមកវិញយកហូបបាយអត់ហ៎មកយកហូបអស់ហូបអូនបាច់ទេបាច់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 គិតបាយម៉ែទេថែសារសុខភាពផងណាម៉ែអឺម៉ែទៅហីទៅធ្វើការកន្លែងគេមកគេឲ្យហូបអីជប់ឡើងកំហូបទឹកកកកំផឹកហើយជាផ្សេងណាម៉ែប្រយ័ត្នមូសខ្លាសន្តាគារខំជន់ឈាមអូយម៉ែប្រយ័ត្នតែដល់ហ្នឹងម៉ែពាក់សោមជើងហីអញ្ចឹងអឺអាមូសអត់ណិចទួយមិនថាមិនខ្លាចទេម៉ែអាចអត់ណិចប៉ិនក៏ដៃហ៎យកអានឹងខាងធំហ្នឹងអីកូននេះចេះកំ្លែងមួយម៉ែទេឥឡូវម៉ែទៅហ្នឹងកូនណាម៉ែទៅហើយតែថាសុខភាពផងម៉ែកូននឹងខំប្រឹងប្រែងរៀនសូត្រកូនរៀនចប់ពេលណាកូនមានការងារធ្វើកូនរកលុយបានមានប្រាក់ខែច្រើនខ្ញុំនឹងចិញ្ចឹមម៉ែខ្ញុំវិញអូអាកូនម៉ាពេលអនាគតណាជ្រូកសុតណាតែឥឡូវម៉ែទៅហើយណាបាទទៅហើយអញណាចដើបីចុះតាមណាទេអញអូណែអានេះម៉ែម៉ែជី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 បាយបាយតាំងឯងកូនណាជីលមកក៏ជីកង់បីលីហាទៅទៅម៉ែទៅអញ្ចឹងខ្ជិលហ៎អូយណត់ម៉ែដែរគាត់ម៉ាយម្នាក់ឯងដឹងឪខ្ញុំដឹងតែបាត់តាំងពីអង្កលអត់តែដឹងចាប់កំណើតមកបោកភ្នែកស្គាល់មនុស្សស្គាល់សត្វលោកឃើញតែម៉ែមួយនឹងចាំកូនតាំងពីទូចណិតម៉ែណាវៃតែហៅពុកម៉ាក់ដើរលេងសិនអាឡូបួរដែងឯងស្មានណាឡើងមកដល់អំពេញឯងសូនមកថ្ងៃនេះអញទៅនេះអត់រៀនទេអញចាំពួកឯងឡើងដល់អំពេញឯងយើងចូលដើរលេងញ៉ាំអីពីបីកន្លែងទៅឯងអញឃើញម៉ែអើឯងឃើញលក់ដីលក់ចកាអីណាបានលុយច្រើនចូលលុយមកច្រើនច្រើនមកមែនអញគ្មានលុយមកអញទេនឹងអញគាត់ឲ្យមួយថ្ងៃ30000 40000ហើយអញលុយថែមបាន20000 30000ទៀតបាន5 60000បាយមកដល់ណាហើយបង់ធមុកបង់ធមុកនៅណាហ៎អញស្គាល់ថាបង់យាឡោមបង់យាឡោមនៅនេះនេះនៅកំពង់ស្ពឺនេះហាញ់និយាយលេងអញសុទ្ធមកមកអើសួរមែនតាមត្រង់បងប្អូនជាស្រីស្គាល់បឹងធមោកឯងម៉ាមិនបានអត់ស្គាល់បឹងធមោកមានមែនណាព្រែកភ្នៅនេះបងប្អូនព្រែកភ្នៅស្ពានស្ពានព្រែកភ្នៅតាមផ្លូវទៅនប់កប់ស្រូវហ្នឹងហើយអាបឹងធំដែលគេបង្ហូរទឹកលូដាក់ឯហ្នឹងហ្នឹងហើយបឹងធមោកបាទត្រីធំធំមកត្រីអាត្រីស៊ីទឹកលូនឹងងូលក់នៅផ្សារយើងនឹងឆ្ងាញ់ណាអានឹងមានជាតិណាបងប្អូនអូអពាក់មីទេមកហ្ឡូអានេះហើយម្ដងពេញហ្នឹងណាមកអើបានថាអញផងអញចាញ់តលុយអើអើបានបានបានមកអញឆ្លៀកអញឆ្លៀកខោអញពាក់អាវមួយទឹកមកផ្លែទៅណាចូលណាក្រៅខេហ្មងអាយរយស៊ីច្រាស់សិនតាហើយបាយណាអាណាទៅជិះរឿងអត់ទាន់ស៊ីបាយមិនអាចឹងឯងមកនេះឯងមិនបាច់សេរីនៅនឹងហើយស្អាតស្អាតណាអញមិនស្គាល់អ្នកណាគេទេសំខាន់យើងមានលុយយើងចូលដល់នឹងសុបាយហើយអើអូខេអូខេអូខេម៉ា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 អត់ឯង
មិនងាយមានថ្ងៃដើរលេងទេឯងមកទឹកជាងដើរលេងបាន7ថ្ងៃចេះវាហាងស្ងាត់ឈឹងអត់មានមនុស្សអីមួយចឹងអីចុះវាអត់មានមនុស្សវិញមានមហូបហ៎គេចឹងគេរៀបទុកឲ្យស្អីចុះឥឡូវពីណាគេនឹងនាំចូលក្រៅគេហ្នឹងអូយដឹងទេអញដឹងទេហេសួរចឹងមិនមកអស់គ្នាអញអត់មានលុយទេកែហាគួយសិនមកតែហាងក្រៅគេស្ងាត់ឈឹងគេមនុស្សមករកសួររកចេះน้องอ่ะเอ้ยนี่ๆสเตกมองจ้ะจ้ะๆๆสบายสุดอู้คุณอันเตมาคุณอันเตมากูมันโลอัดเต้มันผักนึกราโอเคนะผักนึกเตียกรันตาอีอันนี้มปลล่ะล่ะอันมันโอ้ยมันผักนึกราโอเคเต้กูเชื่อเกบ่มเชื่อจุเมกาฮัลโหลจ้าญาติเมกาคาราโอเคอู้จ๊อกเมกาเมกาจักខ្ញុំเมกาจักខ្ញុំយាយតអាម៉ៃងំនេះមានទីនរីនរីនេះស្ងាត់ឈឹងហ្នឹងមកអូចាំមានចាំមានចាំខ្ញុំទៅហៅមកចាំផ្លែមិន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 មានបន្ទប់ទឹកហ៎ហ៎មានបន្ទប់ទឹកនោះនោះចុះទៅចាយាយរអាណាលុយលុយទៀតមកណាចាចាចាបងបងប្អូនឯងមិញហ៎ប្អូនឯងយាយមិញប្អូនឯងហ៎អើលពលអើយអូននេះយ៉ាមិនអូនមានសួរបងបាទបាទអូហេបងអាភ្នែកគាត់មើលទៅណាអូនមើលដល់អត់ត្រង់អញកាប់ភ្នែកអាហ្នឹងអញយកម្នាក់នេះហ្មងអូយល់បាទអញនឹងយកណាទេអាខ្ញុំអង្គុយស្រួលមួយសិនហ្មងចង់ឡើងចាចេញដាក់គេឡើងនេះអូអង្គុយមិនស្រួលទេអុយអូនអង្គុយអង្គុយអញ្ចាចាំបាទគាត់នេះចាអូនចាប់តកឲ្យគេហ្នឹងដាក់កាយបាទអត់អាក្រានឯងចាំជេងអង្គុយបងសល់មួយឯងជេងអង្គុយបងបងចុំឲ្យរើសលឿនម្លេះអត់ដាក់ទឹកកកមកអត់ដាក់ទឹកកកនេះនឹងនឹងនឹងមួយនឹងមួយនឹងអស់ពីស្តុបហើយបងជេងទៅជេងអង្គុយបងដូរឈុតក្រោយមួយទៀតមកអូយអស់ហើយបងអស់ត្រឹមនឹងហើយត្រឹមនឹងម៉ាអ្នកនឹងឈុតធំហើយបងឈុតធំហើយឈុតធំចាអត់ចាហាងអូមឯងមានតែមកឈុតនោះទេចុះអូអាមកឈុតទៀតអន់ជាងនឹងទៀតបងអីដូរដូរហាដូរអេអាយកបានមុនណាតាមមើលសាច់មុខវាប្រហែលប្រហែលហើយដូរវាសំខាន់សាច់សាច់តែអញយកបានមុនបងជិះព្រមលៀបទៅអើយបងទៀតណាអត់ឯងអំអីអត់ឯងខ្ញុំអត់ក៏បានទេអត់ឯងអូយខ្ញុំសុំបងបងយកខ្ញុំអង្គុយដែរទៅបងអូយលោកព្រះឲ្យធ្វើបាក់ខ្ញុំធ្វើអីបងបងឯងអត់យកខ្ញុំខ្ញុំអត់មានលុយទេបងញ៉ាំអូនញ៉ាំឥឡូវបងឯងឲ្យប្រមាណក៏បានដែរឲ្យតែបងឯងយកខ្ញុំអង្គុយខ្ញុំបានលុយអើអង្គុយអង្គុយឡើងនេះណាចាអង្គុយទីនេះចាអង្គុយឆ្ងាយក៏បានមិនបាច់មិនបាច់បងឯងធ្វើអីខ្ញុំទេថ្ងៃនេះបងអត់ចោលអីបងណាក៏ចាំមកជុំគ្នាសិនចាំរើសទេអាយកទៅរើសអង្គុយមកចុះ3អ្នកល្មមតាចាបងខ្ញុំចាប់តកឲ្យបងណាម៉ែតកតកមកបាទមកអូអីព្រះហើយចាប់តកឡើងបែកកៅអូយបងឯងអញីអញញ័រភ័យភ័យបងភ័យគាត់ភ័យអូសំដោកាយរបស់បងណាចាហូបបងហូបបងងាញ់ហេបងងាញ់បងហូបបងនេះនេះក្បាលមន់ណាបងណាបងឯងដាក់អីទៅក៏ឆ្ងាញ់ដាក់អីក៏ឆ្ងាញ់អេក្បាលទៀតណាដូចនៅអោបណាស់ម្ដងមកបងហូបម្ទេសហ៎បងអានេះលមោផ្សីណាអានឹងអត់សំពុកណាចាចាចូលមួយបងអើបងផឹកឲ្យស្រួលមួយបងយ៉ាត់បៃចូលណាបងណាបងនេះបងម៉ែអាចែលេបទៅធ្វើម៉េចរើសក្រោយគេចែត្រមត្រមគួយឆ្ងាយមែនហ៎
អីចូលណៃចេះមេរឿងគេតាយាយអត់អីទេចាមកចិត្តវាតិចមកចាអត់អីទេបងខ្ញុំអត់អីទេខ្ញុំបាច់បងអញប៉ះពាល់ខ្ញុំក៏បានដែរខ្ញុំអត់ក្រានវាតែខ្ញុំអង្គុយឆ្ងាយបានដែរអញ្ចឹងគេគាត់តិចទៅអានេះខាងនេះខ្លះយាយយាយអីអីបងអញអោបខ្ញុំខ្ញុំភ្ញាក់ចេះចង់ដាក់ក្បាលមកមេក្រូចង់បាច់ក្រានដូងខ្លាញ់គេតាហេមិនដែរតដូងខ្លាញ់គេតាអូយអោបដូងអោបខេមួយទៀតនោះអត់ហើយគូបានបានអ៊ំគិតលុយលុយបានងារបានពេលបានមកហ៎គិតលុយទៅអូអញអាមើលតិចទៀតទៅពីលំអៀងណាចូលក្រាខេគ្នា3នាក់អញបងមកដូចចុះ3នាក់ស្មើតាតាចិត្តតាទ្រាំទៅចុះគាត់មានតែអីបងគាត់នៅស្អាតហើយមើលគាត់សស្គូគាត់នៅស្អាតតាមានតែអន់អីអាណែឃើញទេអានេះទៅដូចអញអឺអាគេលីទៅទៅលេងលេងថ្ងៃណាក់ដូចរៀងជ្រុលដែរអីមកមកគិតលុយថាគាត់ទៅក្រៅរត់ណាស់ទៅមកផ្លែណាអូយតោយកចិត្តវាមកវាចង់ទៅទៅណាបើវាចង់ទៅវាទៅតែឯងអញទៅនោះសិនអីអានេះអត់យល់អារម្មណ៍គ្នាឯងមកអាចចូលសុបាយទាំងអស់គ្នាបងឯងយ៉ាងហ្នឹងងាប់បាក់អញថាទ្រាំយកគាត់ទៅអត់អីទេឯងមើលអាមនុស្សស្រីដូចគ្នាសោះគូរើសមែនបើថាអញយកបានមុនហើយរឿងរឿងអីរឿងមិនបងបញ្ញាប់ទៅមែនបងទៅមកមិញសឹងយកប៉ុណ្ណឹងសិនបាទបាទអ្ហាក្រាននឹងជំរិញណាលើបងទៅខ្ញុំមិនខ្ញុំយកលេខទូរស័ព្ទអើកូនអូចាំបងអរគុណឯណាចាអូបងអូបងច្រឡំលុយឯងដឹងឲ្យលុយ400000មកចាំចាំច្រឡំអត់ទេថ្ងៃក្រោយបងមកទៀតណាបងលើបងដល់40000បងយោអូយអរគុណទៅណាអរគុណចាំថ្ងៃក្រោយជើញមកទៀតណាបងយកបងមកឯងអញបងមកឯងកំអាទៅអញសុំ5000ឲ្យធីបណានេះអីសុំ5000អានឹងភ្លេចមែនអញហុំ5000មកទីចាអត់អូនចុះក្រុមចាអត់អីអូយ1000ហ្នឹងបងបន្ទុកទុកចាយទៅអត់អីអត់អីមិនទេមីងតើមិនអីមីងចាំខ្ញុំចាយខ្លះបើគេសល់$20ឯង1000នេះមីងខ្ញុំអណិតមីងមីងយក20ទេខ្ញុំ20បានណាគាត់ឲ្យខ្ញុំ40មិញលុយញើសឈាមប្អូនយកវិញទៅខ្ញុំមានយកទេអត់អីមីងទុកទៅធ្វើការដូចគ្នាហ្នឹងមីងតោះតាអូននេះជួយយកនេះទៅទុកមីងណាຕົກນັງໃຫ້ຈ້າກໍກໍນ້ອມອ້າຍຈໍຫ້າງໂດຍថ្ងៃມົນນະຊົມກຣາກຣາໂອເຄແລ້ວສະດັບພ្លີຄ្មາຍຕິດឯងឆ្ងល់ឯងដែរអានេះហៅពុម៉ាក់វាមកហៅមកហៅឪវាមកហ៎មែនណាមិនឲ្យអញទេមែនពុម៉ាក់អញទេចេះយាយអញរកអានវាយូរឯងអញស្មានឯងវាយកសង្សារចាស់ចាស់តាមសង្សារវាហ្នឹងឯងស្មានឯងនាំប៉ាឯងមកជិះក្រៅខេអានេះអូវាមិនណាស់ណានាំឪចូលក្រៅខេទេហ៎អេអាមេកាមអីវ៉ៃចាំលើអញហៅគាត់ថាម៉េចហ៎ហ៎អញហៅគាត់ថាពុម៉ាក់ពុម៉ាក់មកណាឡើងស៊ីផឹកហ៎អើយគុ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 យអាម៉ែរត់ស្រីជួយមកអោបអើអត់ឈរទេអញងាយបានដាវទេអញនិយាយមែនចាម៉ែអញមានមានម៉ាអ្នកមានស្រីមានញីចាមាននៅខាងក្នុងហៅហៅហៅមកឈរទេចាឲ្យពូមកអូនអូនមានសួរបងមានសួរបងមានសួរឈរណាស់អូនឈរអើមានអូនអូនអាយទឹកបិចមកអង្គុយចិត្តពូម៉ាហេអញចាំតំណាគ្នាចាំរត់តំណាគ្នាមកអីបាត់នេះមរាប់មួយពីរបីរើសអាណាបានមួយអាហ្នឹងឥឡូវអារើសអាឡាអាឡាអាចរើសមុនអីរើសមុនអេអញនេះ
អើមកមកមកចាំចាំនេះមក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 ឃើញបងអើអាយអាយណែកុំគិចទេយោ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 អាយណែណែកុំយោយោយោតាយោរ៉ៃយោយោអានេះអញក៏តែតែមុនណាអានេះរើសអើងមែនអញរើសអើងទេអញចាំមុនអញអត់ស្រួលខ្លួនមែនយីមែនអើឲ្យបែរឃើញដបោចឹងហីអាយឃើញដបោអាយមើលសាច់វីដេអូទៅមើលសុំមើលភ្លើងបែរណែណែអាក្រតែតែតែហេតាណាបងចូលដើរផងអាយរត់ចោលគ្រាមណាអញតែប៉ាលើកឯហ្នឹងហើយឃើញចាស់ចឹងឯងអីទៅហើយផ្លូវទៅផ្លូវផ្លូវហ៎អូនអរឯងធ្វើឲ្យពួកម៉ាក់បងសុបាយចិត្តលើកធៀបលើបងអូខេចាអូខេឥឡូវឯងថាពួកម៉ាក់បងមួយមិនទេទៅគាត់អង្គុយគាត់អង្គុយទៅហេតែឯងមកហើយគិតគិតតែរឿងឯងទៅឲ្យមកជួយរឿងឯងហ្នឹងមកអង្គុយមកឲ្យមកអង្គុយមកឯងមកសុបាយហ៎ឯងអញ្ចឹងហើយអញទៅសុបាយខ្លួនឯងហើយហើយសុបាយខ្លួនឯងទៅអើមកហឹងសាមែបងថៃនេះកុំមកជិះអង្គុយបងជិះឥឡូវឯងមកអង្គុយនេះមកឲ្យគាត់រឹកមកមកអង្គុយមកបលាអង្គុយអត់ទេបងអង្គុយសិនណាអូឆ្ងល់ឯងបងឯងពីឯងដែរហ្នឹងអាអូចណាហ្នឹងឯងនៅមករស់ស៊ីអញ្ចឹងទៀតការងារមកកណោមិនបងរស់ស៊ីឯងមករស់អាកន្លែងអញ្ចឹងអញ្ចឹងអើចាំគេធ្វើស្អីគេទៅបងខ្ញុំចាប់តកឲ្យយេវាវាមិនស្ូវបានលុយហ្នឹងអាញ៉ែខ្ជិញញ៉ៃដូចអោននេះបាក់ចិត្តឯងឥឡូវឲ្យអប់ឥឡូវអប់បងឲ្យអប់និយាយទៅវិញអើអញផឹកទៅផឹកទៅអើញ៉ាយ៉ាមកទៅហេវានិយាយចាដល់វាអញ្ចឹងអញលេបអត់ចូលឯងអីយ៉ាដាក់កាយបាយមកចឹងគួរទៅវត្តទៅវាយទៅដល់កៅនេះគេអញផឹកអញផឹកកាយអញផឹកទៅមកទៅមិញមុខស្មោះស្មោះបានដែរយ៉ាផឹកកាយបាយល្មិចយ៉ាដល់កៅមើលបងបងឯងដាក់តកញៀវគេប៉ុណ្ណាប៉ុណ្ណាយ៉ាដាក់កាយបាយគេចឹងបងនោះដាក់ឲ្យដោះឲ្យដោះកៅអើយបងឯងអញមកមកវានាំអញមកមកគាត់ចាយគួរទៅវត្តទៅអីមកធ្វើការអញ្ចឹងវាអត់ចាំណែអូនណាហ្នឹងប៊ីប៊ីមួយណៅអត់ទេបែរមិញប៊ីហើយប៊ីទៀតណាចិត្តអាយចាំតោះទៅផឹកឯងថាឡើយអញទៅផឹកធម្មតាធម្មតាបានហើយនិយាយច្រើនទេបងណានេះថាសុតស៊ីប្រកែប្រកាន់ច្រើនណាផ្សារបងណែអ៊ំខ្ញុំសួរតិចមើលអាយុប៉ុន្មានអ៊ំអីរហងៃហ្នឹង5ជាងអូយ5ជាងអីមិនទៅវត្តទៅវាអូយបងថាឲ្យគាត់រហូតនេះកាងយើងចឹងបានអាខ្ជិញញញទេបានសេវាកម្មវាល្អអ៊ំឯងមកផឹកក៏មកថាឲ្យគាត់ទៅគេណាមានចាស់ចាយគេត្រូវការចាស់ចាស់គ្នាគេអញ្ចឹងវាអត់គាត់វាអត់សឹងដាច់ទេទៅបានដូចធីបទៅហ្នឹងទៀតបើកាងយើងផ្សេងផ្សេងទៅអាចចំណូលបានមិនហ្នឹងបងមុខស្ងួតស្ងួតហ្នឹងខ្ញុំអត់យល់ទេឥឡូវវាទៅកំបើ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 ចឹងខ្ញុំធ្វើម៉េចគាត់អត់សុបាយចិត្តទេឡើយមិនចាំខ្ញុំជ្រៀងឲ្យស្ដាប់អីបងមកជិះនេះមើលមុខឥឡូវបើឲ្យសពយើងណាឲ្យយើងនឹងចេញខ្ញុំប្រាប់មេការដកយើងនឹងចេញអត់ទេបើបងអត់សុបាយចិត្តខ្ញុំទៅគុយនឹងវិញក៏បានដែរមើលអ៊ំឯងធ្វើចិត្តវាតិចមកផឹកស៊ីធ្វើតប៉ែហ្នឹងឯងគាត់គេគាត់ផឹកអញមកឯងផឹកស៊ីឲ្យធ្វើរឹកទៅមិនកំើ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 ឲ្យស្អីគេឯងហ្នឹងគាត់ផឹកឥឡូវមិនបើថានេះទេខ្ញុំទៅនោះមុនអីចឹងហាមិនហ្នឹងស្អីគេហ្នឹងហើយមិនហ្នឹងហើយមកក្រាមចំពេះអីមិនស្រឡាញ់វាពេញកាមើលគេសិនមកអាម៉េចនេះខ្ញុំអត់អើកូនតែយូរយំកូនម្ដាយកូនម៉ែម៉ែអូម៉ែកូនគុនកូនកុំស្អប់ម៉ែអីណាកូនកូនត្រូវទទួលស្គាល់ការពិតគ្រួសារយើងក្របើម៉ែមិនធ្វើអញ្ចឹងបានលុយណាឲ្យកូនរៀនបានម៉ែកូនកុំប្រកាន់ខឹងនឹងម៉ែអីណាម៉ែធ្វើល្អហើយម៉ែកូនតែកូនមិនចេះស្រឡាញ់ម៉ែមិនអាណិតម៉ែកូនអត់កំរៀននឹងម៉ែ
ឥឡូវកូនសន្យាមួយម៉ែថាកូនខំរៀនងើបមកកូនគាត់ដឹងនឹងឯងមកធ្វើការចឹងទេម៉ែអើយស្មានម៉ែធ្វើការនៅស្ថានគារគ្រាន់ដែរតែគាត់ធ្វើការអញ្ចឹងមិនអាក្រក់អីទេណាបងម៉ែឯងមែនបានសុំខ្ញុំសុំទោសអ៊ំអើយចាម៉ែអញមិនគួរមកធ្វើការអញ្ចឹងឲ្យក្មេងៗគេអ៊ំគួរឲ្យការងារផ្សេងទៅអត់បានអ៊ំមកខ្ញុំមិនដឹងរឿងតាមបីកូនការងារអ្វីក៏ធ្វើដែរកន្លែងតែគេវិតម្លៃថាមិនទៅល្អក៏អ៊ំធ្វើដែរអត់អីទេខ្ញុំក៏សើទឹកចិត្តអ៊ំខ្ញុំមិនគិតអញ្ចឹងទេខ្ញុំធ្វើការនេះដើម្បីកូនខ្ញុំហើយខ្ញុំមកនេះក៏វាមិនថាអាក្រក់អីដែរមកចាប់តកឲ្យភៀវភៀវឲ្យលុយចាយគាត់ខ្ញុំបានចាំកូនទៅគាត់ដើម្បីកូនដើម្បីជីវិតដើម្បីគ្រួសារគាត់លះបង់ទឹកចិត្តអ៊ំដល់សាថ្លៃណាខំធ្វើការយ៉ាងណាយ៉ាងណីដើម្បីកូនគាត់អត់មានប្តីគាត់ម៉ាយគាត់ចាំខ្ញុំម្នាក់ឯងតាំងពីទូចមកអូស្តាយខ្ញុំអត់ដឹងថាគាត់មកធ្វើការអញ្ចឹងទេតកូនតាហ្នឹងហើយអូយអរគុណច្រើនរឿងបាទអរគុណច្រើនសូមអរគុណ